ายจบคุณกันคุณเขาตายค่ะโตขึ้นตอนสักกันลูกกาได้แล้วបងនងហើយហើយក្របអាក្របវានឹងជាច្រើនម៉ូតហ៊ានចាហ៊ានស៊ីទៀតហ្នឹងស៊ីតាមទៅទុកចោលគេដាក់ឆ្នាំដើម្បីទុកបានយូរតាមទុកបានយូរហ្នឹងហើយអញ្ចឹងយូរបងចុះបាទចំណងថាធ្វើស្អីបងអុយបាត់បាត់ជីវ៉ាត់ទៅចាចាអូរក្សាវាធោលុបដែរវាធោគេអត់សុខចិត្តថ្ងៃមុនទៅទុកចោលទុកចោលគេកាត់ទុកចោលបាទតាមានទំនៀមចាបងអត់ដឹងថាកាវានឹងតាមកាវទៅទៅទៀតបងបាទនឹងថាទៅទៅបាយឆ្នាំបងបាយដល់ទៅទៅខាងខាងទៅเอาอยู่ลําบากก่อนที่ต้องต่อหาโอ้เลยด้วยกันนี้